សួស្តីបងប្អូនអរគ្នាចុងសប្តាហ៍នេះអត់ទៅនេះទេរៀបចំដាំទីដាំនោះអញ្ចឹងណានៅគិនផ្ទះឲ្យតែមានអីដាំហ្នឹងមានអីដាំហ្នឹងបាទអានេះគាត់នឹងដាំបីដើមជូលពេជ្រនេះបងប្អូនស្លឹកជូលពេជ្រនេះដើមជូលពេជ្រមានជូលមែនតើនេះជូលមុតអូ កាន់ស្រួលហ្នឹងមុតដៃបាត់ណាចូលពេញនេះឥឡូវដាក់ចូលថោធំម្ដងវាលៀងធំហើយដើមកាលដាំដំបូងដើមនេះទូចឡើយឥឡូវធំហើយនេះដីប្រមូលដីចេញពីកង់ឡាននឹងធ្លាប់ដាំអីប្រមូលយកទៅដាំនៅខាងក្រៅវិញរៀបចំនេះបងប្អូនហើយនេះជាឆ្ការដំណាំខ្ញុំទូចនៅក្រោយផ្ទះខាងក្រោយផ្ទះនេះ ដកចិត្តអស់ហើយបន្លែឥឡូវដាំសារថ្មីអាសាមកអីមិនក្តៅពេកចឹងទៅវាដាំអត់សូវបានដែរវាក្រធំចឹងនៅសល់តែប្រហែលយើងដាំលើកមុននៅសល់ខ្លះតែដកចិត្តអស់ហើយស្ពៃកញ្ញាញ់ស្ពៃចង្កឹះយ៉ាងណាបងប្អូននេះសត្វធម្មជាតិសុទ្ធហើយវាសល់ប៉ុណ្ណឹងសល់ពីយើងដកវគ្គមុនចិត្តអស់ហើយ នៅតាមដាំថ្មីមានអីមានតែផ្ទីអស់ហើយដោយសារមួយរយៈវាក្តៅពេកទៅវាដីរឿងខ្សោះចឹងវាប៉ុណ្ណឹងបងប្អូនវាប៉ុណ្ណឹងទេជួយ Subscribe អ្នកមួយផង Channel ថ្មីបងប្អូនបាទអរគុណច្រើនជម្រាបលាបងប្អូនទាំងអស់គ្នា។